អាជីវករត្រូវមានការចូលរួមអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងថ្នាំកសិកម្មនិងជីវកម្មដោយមានវិធានការគ្រប់គ្រងថ្នាំកសិកម្មអនុវត្តច្បាប់ចំពោះសកម្មភាពពាណិជ្ជកម្មមូលដ្ឋានជីវកម្មថ្នាំកសិកម្មជាពិសេសយកចិត្តទុកដាក់ទប់ស្កាត់ចំពោះការហូរចូលថ្នាំកសិកម្មឬជីវកម្មតាមច្រករបៀងព្រំដែនតាមមធ្យោបាយដឹកជញ្ជូនផ្លូវទឹកនិងផ្លូវគោកនឹងការដោះស្រាយបទល្មើសចំពោះមុខច្បាប់ប្រសាសន៍នេះត្រូវបានឯកឧត្តមឡៅរស្មីអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតំណាងឯកឧត្តមវេងសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទថ្លែងនៅក្នុងសិក្ខាសាលាផ្សព្វផ្សាយណែនាំការប្រើប្រាស់ស្លាកសញ្ញាព័ត៌មាននិងគំរូស្លាកសញ្ញាព័ត៌មាននៃថ្នាំកសិកម្មដែលមានអាជីវកម្មលក់ដុំនិងលក់រាយមកពីបណ្ដាស្រុកក្រុងជាង500នាក់នៅក្នុងខេត្តសៀមរាបបានធ្វើឡើងនៅសន្តាគារម៉ារ៉ាឌីស្ថិតនៅក្នុងក្រុងសៀមរាបខេត្តសៀមរាបព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2018លោកភូមិរាប្រធាននាយកដ្ឋាននីតិកម្មកសិកម្មបានមានប្រសាសន៍ថាគោលបំណងនៃការផ្សព្វផ្សាយដល់បណ្ដាក្រុមហ៊ុនអាជីវកម្មនាំចូលថ្នាំកសិកម្មនិងជីវកម្មរួមទាំងអាជីវករលក់ដុំនិងលក់រាយថ្នាំកសិកម្មទាំងអស់ឲ្យយល់ដឹងពីសេចក្តីប្រកាសថ្មីស្តីពីគោលការណ៍ណែនាំសម្រាប់ស្លាកសញ្ញាព័ត៌មាននិងគំរូស្លាកសញ្ញាព័ត៌មាននៃថ្នាំកសិកម្មដែលទើបតែចូលថ្មីជាធរមានចំណុចទី2គឺណែនាំដល់ពាណិជ្ជករនិងអាជីវករឲ្យយល់ដឹងពីការរៀបចំស្លាកសញ្ញាព័ត៌មាននៅលើសម្បកវេចខ្ចប់ដើម្បីជាមូលដ្ឋានដល់កសិករនិងជាអ្នកប្រើប្រាស់ងាយស្រួលក្នុងការយល់ដឹងចំណុចទី3រួមចំណែកក្នុងការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងថ្នាំកសិកម្មនិងជីវកម្មឲ្យមានប្រសិទ្ធភាពល្អលោកភូមិរាបានបញ្ជាក់ទៀតថានៅក្នុងឆ្នាំ2018នេះអាជីវកម្មប្រភេទថ្នាំកសិកម្មកម្ចាត់ស្មៅនិងគ្រប់គ្រងថ្នាំកសិកម្មជីវកម្មបានល្អប្រសើរនិងមានប្រសិទ្ធភាពនាយកដ្ឋានក៏បានរៀបចំនៅប្រកាសស្តីពីស្លាកសញ្ញាព័ត៌មានថ្នាំកសិកម្មនិងគំរូស្លាកសញ្ញាដោយប្រកាន់ភ្ជាប់ទៅតាមនិយាមអន្តរជាតិដែលមានអង្គការ FAO ជាទីប្រឹក្សាបច្ចេកទេសអាចឥណ្ឌំឡៅរស្មីអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានណែនាំឲ្យមានការផ្សព្វផ្សាយដល់អាជីវករលក់ថ្នាំដូចជាតពូលក់ដុំលក់រីត្រូវមានលិខិតអនុញ្ញាតលក់ដូរតែថ្នាំកសិកម្មឬជីវកម្មណាដែលមានផ្លាកសញ្ញាព័ត៌មានជាភាសាខ្មែរមានលិខិតអនុញ្ញាតឲ្យនាំចូលនិងលិខិតអនុញ្ញាតផ្គត់ផ្គង់ចែកចាយស្របច្បាប់ដែលចេញដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាជីវករត្រូវមានសមត្ថភាពក្នុងការលក់ដូរផលិតផលប្រកបដោយសុវត្ថិភាពនិងប្រើប្រាស់ថ្នាំកសិកម្មប្រកបដោយសុវត្ថិភាពជំរុញឲ្យមានការលូតលាស់ដំណាំដល់ស្រែចម្ការរបស់កសិករផ្ទាល់អាជីវករថ្នាំកសិកម្មឬជីវកម្មត្រូវមានភាពស្មោះត្រង់និងមានសីលធម៌ក្នុងមុខរបររបស់ខ្លួនដោយមិនត្រូវប្រព្រឹត្តអំពើក្លែងបន្លំគុណភាពកែច្នៃផលិតផលខុសពីគុណភាពដើមក្លែងបន្លំសម្បកវេចខ្ចប់និងត្រូវជៀសវាងការទិញចូលសម្រាប់លក់នៅថ្នាំកសិកម្មឬជីវកម្មទាំងឡាយណាដែលលួចលាក់នាំចូលពីប្រទេសជិតខាងតាមច្រកលៀងព្រំដែនឬជាផលិតផលដែលមានប្រភពមិនច្បាស់លាស់ខេត្តសៀមរាបខ្ញុំបុណ្ឌរដ្ឋាទូតអប្សរាធ្វើសេចក្តីរាយការណ៍